ចុះញ៉ែឋានហើយមកចាប់តឡានហើយឆ្នាំថ្មីពីម៉េចដល់មកចាប់តឡានអីរឹងបាក់បាយអត់នេះអូយអីនិយាយមកអីនិយាយមកចៃណាស់តែរឹងដែរមកមកមកនេះខុសស្មៃអីមកជុំមើលទាំងអស់គ្នាត្រង់បានបានមកឡាជិះសែមតែមកជិះសាំថ្មីលុយយេលុយយេតាទៅអីស្មៃអីទៅអីម៉ែនោះបាទអញ្ជើញអស់ចិត្តយេអបអូខេកាជិះអីទៅមិនទៅអីរ៉េនោះរ៉េនេះឡូអើបាទតែឡូជិះឡូឡូជោះចង់និយាយថាហ្នឹងឲ្យប្រពន្ធទៅពីទៅតែឯងមិនទៅទេមកទៅឯងទេខ្ញុំជឿតាមតែសិតសិតអត់សិនតោះតោះញ៉ៃកោអ្នកទៅតឡាត់សុំជឿដល់សមត្ថភាពទៅធ្វើដំណើរតាមផ្លូវមានសំណាងអូមកវិញទីតែជឿ2គីឡូម៉ែត្រពីម៉ៃចង់ហើយស្បាងហើយញ៉ៃចាំនេះនេះជិះសៀមអ្នកមួយបងមកចាំមកចាំណៃឆាប់ថ្មីអើយណៃឆាប់ចាស់ចូលឆាប់ថ្មីសលបង្កាប្រសំ8សលបង្កាប្រសំ8មិនខាយុថ្ងៃលេចមកអាគុពេលវេលីមិនបងចាស់អើយធម្មតាស្រាយើងអលើអីអស់ហើយតាសុំជឿខ្លៃស្រាសុំអរគុណជន់ហើយចាំជិះសៀមដែរមួយផងបងប្អូនកុំអីតាទឹកចិត្តខ្ញុំឡងវិញស្អីមកជួយជួយខមកទឹកយកមកกินជាមួយរិទ្ធិឡាយម្នាក់មួយមកអាយអត់ជិះទៅវត្តបានអូទៅទៀតមានអ្នកមើលប្រមួយអីគេឡាយនិយាយទៅចាប់ចាក់អូនជិះជិះទៅគេតោเสียมวยเสียมวย
ណាខលបោះឡាយឯងឡាយទៅអត់មានខលទេខលតាមវិញឥឡូវបិទវិញបិទវិញឯងyou